អីគេខ្លះហើយបានអីវិញខំប្រឹង បានទៅចោះឈ្មោះបោះឆ្នោតហើយនៅ ចុះហើយអូន បើអញ្ចឹងអ៊ីកុំភ្លេចទៅចូលរួមបោះឆ្នោតទាំងអស់គ្នាណា ចា អញ្ចឹងសូមជម្រាបលា ចាចា បាយម៉ែអើយបាយឆ្ងាញ់ទៅទៀតបាយ អឺបើមកហើយដាក់ដឹងទៅម៉ែបំបាយដៃសិន ចុះបងវីទៅណាមិនបណ្ដាំបាយថ្ងៃថ្ងៃឃើញទៅដែរជួយគេមិនដែរជាបានអីមកវិញបងទៅនេះទៅជួយការងារម៉ែផ្លែល្អជាងនេះហើយកូនល្អរបស់ម៉ែអូចេញនិយាយមកម៉ែនិយាយគាត់ ម៉ែភាសាបាយ ថ្ងៃនេះធ្វើការហត់អត់ មិនអីទេម៉ែកន្លែងធ្វើការសប្បាយតា ចាំមិនអាចពីសិតឆាប់ម្លេះកូន បងលឺឯងប្រកែកគ្នាជាមួយម៉ែអស់ហើយមានរឿងអីនិយាយតាមត្រង់ណៅ បងបានលឺហើយខ្ញុំក៏ម្នាក់ដែររងថ្ងៃនេះបងធ្វើអីហើយធ្វើនឹងបានអីអ្វីខ្លះបានជាខំប្រឹងណា តាមពិតទៅការងារដែលបងធ្វើរាល់ថ្ងៃគឺដើម្បីគ្រួសារនិងសង្គមយើងនេះឯង តែបងជាស្រីបងធ្វើអញ្ចឹងអ្នកភូមិគេគិតមិនល្អដាក់បង មូលហេតុនេះឯងដែលបងប្រឹងធ្វើវាមិនឈប់ព្រោះដោយសារតែបើសិនជាយើងធ្វើល្អកាន់តែច្រើនណាសង្គមយើងនឹងពោពេញទៅដោយមនុស្សដែលចិត្តល្អកាន់តែច្រើនហើយពួកគាត់នឹងមើលឃើញអំពីអ្វីដែលពួកយើងធ្វើប្អូនណាគួរតែយល់ព្រោះវ័យប្អូនណាជាវ័យខិតខំរៀនសូត្រព្រោះប្រទេសជាតិយើងត្រូវការកម្លាំងស្ត្រីនិងយុវជនច្រើនណាស់ក្នុងការចូលរួមអភិវឌ្ឍឲ្យប្រទេសយើងរីកចម្រើន បាទបងខ្ញុំយល់ហើយហើយក៏សុំទោសបងដែរដែលកន្លងមកតែធ្វើឲ្យបងពិបាកហើយចាប់ពីថ្ងៃហ្នឹងទៅខ្ញុំនឹងខិតខំរៀនសូត្រហើយនឹងរៀនយកគំរូតាមបង ហើយដើម្បីមានសិទ្ធិបោះឆ្នោតនៅថ្ងៃបោះឆ្នោតអ្នកបោះឆ្នោតត្រូវទៅចុះឈ្មោះនិងពិនិត្យមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតនៅតាមការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមភូមិឃុំសង្កាត់ដែលខ្លួនរស់នៅ ដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដើមចេញពីការចូលរួមរបស់ស្ត្រីនិងយុវជន បងយើងទៅបោះឆ្នោតទាំងអស់គ្នា